កម្ពុជា360អង្សាប្រធានបទសប្តាហ៍នេះតើកសិករគួរបន្តប្រើជីគីមីឬជីធម្មជាតិតោះទស្សនមតិយោបល់របស់ប្រជាពលរដ្ឋក៏ដូចជាសិស្សនិស្សិតយើងថាតើពួកគាត់យល់យ៉ាងណាខ្លះយើងដឹងហើយថាបន្លែទោះបីវាសម្បូរនៅសារធាតុចិញ្ចឹមវាសម្បូរនៅវីតាមីនដើម្បីទ្រទ្រង់នៅរាងកាយយើងក៏ដោយប៉ុន្តែបច្ចុប្បន្ននេះនៅពេលដែលយើងទទួលទានបន្លែវាមិនមែនតែបានតែសារធាតុចិញ្ចឹមទាំងអស់នោះទេភាគច្រើនប្រជាកសិករគឺគាត់ប្រើថ្នាំគីមីផលប៉ះពាល់ដែលសំខាន់បំផុតគឺនៅពេលដែលគាត់បាញ់សារធាតុគីមីហ្នឹងវាហាលជួនកាលបើសិនជាគាត់អត់មានពាក់នៅរបាំងការពារឬក៏ពាក់អាវឲ្យបានជិតហើយបានជិតទេសារធាតុគីមីហ្នឹងវាអាចចូលទៅតាមខ្យល់ដង្ហើមរបស់គាត់ដែលធ្វើឲ្យប៉ះពាល់ទៅដល់ផ្លូវដង្ហើមឬក៏ប៉ះពាល់ទៅដល់សួតរបស់គាត់ធ្ងន់ធ្ងរថ្នាំគីមីគឺវាមានផលប្រយោជន៍មួយនោះគឺទិន្នផលខ្ពស់អញ្ចឹងប្រជាពលរដ្ឋគាត់ធ្វើនៅគាត់ធ្វើកសិកម្មគឺគោលដៅរបស់គាត់គឺគាត់ចង់បានទិន្នផលខ្ពស់សម្រាប់ខ្ញុំផ្ទាល់ខ្ញុំគិតថាជីសរីរាង្គគឺវានៅតែមានប្រសិទ្ធភាពល្អប្រសើរដែលអាចឲ្យគាត់យល់បានអំពីផលប្រយោជន៍ថានៅពេលដែលខ្ញុំប្រើប្រាស់ជីសរីរាង្គធ្វើឲ្យខ្ញុំចំណេញអីខ្លះប៉ុន្តែប្រជាពលរដ្ឋយើងភាគច្រើនគឺគាត់ចូលចិត្តអីដែលងាយស្រួលអីដែលលឿនអីដែលរហ័សលើកទឹកចិត្តឲ្យពួកគាត់ប្រើប្រាស់នៅជីកំប៉ុស្តឬក៏ជីអ organic ដែលវាអាចជួយទៅដល់ទាំងសុខភាពគាត់ជាអ្នកដាំផងជួយទៅដល់សេដ្ឋកិច្ចគាត់ផងតាមរយៈការកែច្នៃជីទាំងអស់ហ្នឹង